ស្មាតតកិច្ចរាសាភាពស្ងៀមស្ងាត់ខណៈដែលឈ្មួញសម្រុកដឹកជញ្ជូនឈើយ៉ាងកក្រឹកកក្រែងចេញពីទឹកដីខេត្តក្រចេះឈ្មោះទៅខេត្តបងឃុំស្លាកក្រែនវីយូជឿជាក់លើទេពកោសល្យបុត្រធីតារបស់អស់លោកអ្នកដល់ថ្ងៃទី 7 ខែមិថុនាឆ្នាំ 2022សកម្មភាពរថយន្តសំយ៉ុងពីរគ្រឿងដឹកឈើចេញពីក្នុងទឹកដីខេត្តមណ្ឌលគិរីឆ្លងកាត់តាម The Grandview School, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ជាពិសេសគឺបានធ្វើឲ្យបាត់បង់ប្រសិទ្ធភាពបាត់បញ្ជារបស់សំណាក់ឯកជនហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិចាក់កម្ពុជាThe Grandview School, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading.